បាទសួស្តីបងប្អូនអើយថ្ងៃនេះថ្ងៃទី31ខែ10 2025សិតតែមួយឈុតទាំងអស់បងប្អូនអូ3ឈុតនឹង2គាត់ណាមួយឈុត6មួយឈុតហ្នឹងតម្លៃ100000បងប្អូនហើយ3ឈុតនេះ200,000ហ្នឹងហើយចេញទៅតែមួយឈុតថ្ងៃនេះមួយឈុត6ទីតាំង3ឈុតមាន2និយាយទៅចេញរងថ្ងៃបងប្អូនអើយខាងពេញដឹកទៅឲ្យហើយឥឡូវអត់សូវមានពេលថតទេឥឡូវយើងធ្វើការដល់ម៉ោង6 7យប់ហ៎ហ្នឹងហើយ OK អញ្ចឹងបងប្អូនចង់ចិញ្ចឹមដូងឲ្យតាក់តងខ្ញុំនេះអ្នករៀបចំហ៎ ហើយចោលសូឡាចេញដែរចេញជិត50000តង់ក៏ចេញដែរនោះតង់បងប្អូនតែចំរៀងស្ដាប់នេះទៀតដាក់ទៅនឹងយប់បងប្អូនវរៈបុនឋានតែនឹងយប់នឹងហ្មងណែបងប្អូនថ្ងៃ31ខែ10 2025នេះចេញសិតតាមួយឈុត6ទីតាំងមួយឈុត100000ហ្នឹង3ឈុត2ទីតាំងណាបងប្អូនណា3ឈុត200,000ណាចេញទៅរៀបចំមកស្អាតដាក់តាមវរៈបុនឋានយប់ហ្នឹងហ្មងខ្ញុំឆាពេលយប់បងប្អូនម៉ោង7 8យប់បាទខ្ញុំដាក់ចេញទៅបាទបងប្អូននេះថ្ងៃ31ខែ10 2025នេះចេញទៅហើយដាក់វរៈបុនឋានទៅតាមខេត្ត សិតតែមួយឈុតមួយឈុត6 3ឈុត2ឥឡូវចេញទៅហើយ។